ហើយថ្ងៃនេះខ្ញុំនឹកឃើញម្ហូបមួយមុខហ្នឹងក៏ខ្ញុំយកមកធ្វើនៅកន្លែងខ្ញុំបោះតង់ទៅហើយកាប់ផ្លូវវាបែបនេះបងផ្លូវនេះគឺជាវីដេអូដែលខ្ញុំធ្វើដំណើរទៅលេងនៅបូកូមុនតែថ្ងៃត្រូវរន្ទះបាញ់ខ្ញុំមុនមួយថ្ងៃហើយការធ្វើដំណើរទៅលេងបោះតង់សម្រាប់នៅរក្សាខ្មៅចំនួនមួយយប់មួយថ្ងៃជុំគ្នាធ្វើស៊ុបហូបនេះពេលហ្នឹងក៏វាមានហេតុការណ៍ខ្លះៗកើតឡើងធ្វើឲ្យខ្ញុំចាប់អារម្មណ៍វាមានថាឲ្យហេតុថាប្រហែលថ្ងៃក្រោយខ្ញុំនឹងមានរឿងអត់និយាយលេងទេបងប្អូននិយាយការពិតនិយាយស្មោះត្រង់ពេលខ្ញុំចុះមកវិញហ្នឹងខ្ញុំមានអារម្មណ៍មួយយ៉ាងតែចាំមើលវីដេអូក្រោយខ្ញុំប្រាប់ហើយមកបោះតង់គេនៅត្រាក់ស្រាខ្មៅហ្នឹងបងប្អូនឲ្យតែជាអាកាសធាតុដំបេះហើយកន្លែងនេះជាកន្លែងមួយដែលស្ងប់ស្ងាត់សម្រាប់បងប្អូនមកបោះតង់កំសាន្តសម្រាប់relax ហើយបងប្អូននៅកំពតពេលច្រើនក៏ស្គាល់ឬក៏បងប្អូនអ្នកដំណើរធ្វើដំណើរទៅដើរលេងនៅតំបន់ហ្នឹងក៏បងប្អូនស្គាល់ដែរអញ្ចឹងបងប្អូនអាចទស្សនាវីដេអូពេញថាจะមើលដំណើរផ្សារប្លុករបស់ខ្ញុំហ្នឹងជួបរឿងអីគេបាននាំមកខ្ញុំទៅជួបដល់ហេតុការណ៍រន្ទះបាញ់ហើយមិនស្លាប់ហ្នឹងនេះគឺជារដូវភ្លៀងសម្រាប់បងប្អូនធ្វើដំណើរបោះតង់ camping តំបន់ទេសចរឬក៏តំបន់ផ្សងព្រៃជំរឿនដល់បំផុតនោះគឺធុងមូសស្តុបសម្រាប់ដាក់តាមខ្លួនការពារមូសខាំការពារសត្វល្អិតសម្រាប់ថ្នាំបាញ់មូសស្តុបគឺការទាំងសត្វចិញ្ចឹមនៅក្នុងផ្ទះយើងការពារទាំងយើងអាចបាញ់ការពារគ្រប់ជ្រុងជ្រោយដែលមានសត្វល្អិតផ្សេងៗសម្រាប់ធុងមូសកងស្តុបអាចដុតរហូតដល់18ម៉ោងសម្រាប់ធុងសរសៃរបស់ស្តុបគឺមានប្រសិទ្ធភាពខ្ពស់ដូចគ្នាសម្រាប់ដុតនៅក្នុងកសិដ្ឋានការពារសត្វចិញ្ចឹមរបស់បងប្អូនមានធុងមូសស្តុបនិងថ្នាំបាញ់មូសស្តុបដាក់តាមខ្លួនអស់បារម្ភជំងឺគ្រុនឈាមគ្រុនចាញ់នឹងការពារសត្វល្អិតផ្សេងៗមករំខានការបោះតង់ការផ្សងព្រេងរបស់យើងការអង្គុយជួបជុំរបស់ពួកយើងអាចប្រើក្នុងមើលឋានអាចប្រើខាងក្រៅក៏បានសម្រាប់ព័ត៌មានតាក់ទងបន្ថែមបងប្អូនអាចតាក់ទងលេខទូរស័ព្ទនៅលើអេក្រង់ដែលខ្ញុំបានដាក់នេះបានថ្នាំបាញ់និងធូមូស្តុបអ្នកការពារដ៏ជិតស្និទ្ធរបស់គ្រួសារអ្នកគាត់ដែលចាប់ផ្ដើមដំណើរកំសាន្តមួយនេះគឺមេចាប់ផ្ដើមភ្លៀងហើយខ្ញុំត្រូវជ្រកភ្លៀងនៅជើងភ្នំបូកគោហើយភ្លៀងលើកនេះឃើញថាភ្លៀងតែវាអត់មានដេញទូទៅខ្ញុំគិតថានៅបូកគោមានភ្លៀងមានអីនេះវាគឺជារឿងធម្មតាទៅហើយខ្ញុំគិតថាវាមិនមានបញ្ហាទេហើយបើនិយាយពីឲ្យហេតុមួយយ៉ាងចុងក្រោយគឺវាឲ្យហេតុដែរឈឺផងវារឿងផ្លែកផងយើងក៏អត់ឃើញកោតសម្គាល់ថាយើងត្រូវទៅជួបគ្រោះថ្នាក់គ្រោះធម្មជាតិអញ្ចឹងទេហើយមកដល់ហាងកាហ្វេនេះគឺហាងកាហ្វេមុខរយៈដែលបងប្អូនស្គាល់នៅជំនឿតិចទៀតនឹងឃើញសតត្រូខ្ញុំបង្ហាញហ្នឹងអង្គុយហូបកាហ្វេមុននឹងចេញដំណើរបន្តទៅទៀតសម្រាប់ផ្លូវបូកគោធ្លាក់ភ្លៀងចេះគឺអាកាសធាតុត្រជាក់បងប្អូនហើយទេសភាពស្អាតមែនតើយើងធ្វើដំណើរហ្នឹងគឺមិនមានភាពហៅថាជឿនណាយឬក៏ stress បងប្អូនអាចឃើញតាមដងផ្លូវធ្វើដំណើរទៅស្ងាត់ស្ងប់ប្រៀបដូចយើងកំពុងធ្វើដំណើរនៅក្នុងប្រទេសគេតែពិតវាជាប្រទេសយើងតែអស្ចារ្យមែនតើតែយើងមិននិយាយថាប្រទេសគេអស្ចារ្យជាងប្រទេសយើងទេប្រទេសយើងក៏មានកន្លែងអស្ចារ្យដែលប្រទេសគេមិនមានវាម្យ៉ាងម្នាក់មិនអាចប្រៀបធៀបគ្នាបានទេបងប្អូនដូចបូកគោអញ្ចឹងអ្នកចង់កាត់រីរ៉ៃកាត់ stress កាត់អីគេទៅលេងកំពតលេងអីមានកន្លែងដើរលេងផ្សេងជាច្រើនមិនថាកន្លែងគេមិនថាកន្លែងបោះតង់ស្នាក់នៅអីផ្សេងទេហើយនេះជាផ្លូវចូលទៅកន្លែងគេយប់នេះគឺតំណាក់ខ្លាច់ខ្មៅបងប្អូនមួយចំនួនប្រហែលជាស្គាល់កន្លែងហើយតែអ្វីខ្ញុំសូមបងប្អូនមេត្តានោះគឺពេលទៅលេងសូមប្រមូលសម្រាប់មកវិញផងឃើញពេលខ្លះទៅឃើញសម្រាប់នៅកន្លែងហ្នឹងដាក់នៅកន្លែងហ្នឹងតែបើយើងគិតថាយើងយួរពីកន្លែងហ្នឹងមកដាក់នៅក្រៅក៏មិនឆ្ងាយបានទេព្រោះនៅក្រៅមានធុងសម្រាប់មួយសម្រាប់យើងដាក់ឲ្យបានបងប្អូនហើយលក្ខណៈខ្មៅនេះគឺស្ងប់ស្ងាត់ណាស់សម្រាប់អ្នករបស់តង់គេសម្រាប់ចុងសប្តាហ៍ឬក៏ជាក្រុមគេម្នាក់ឯងក៏បានហ្នឹងហើយយប់ឡើងមានសត្វប្រមាសត្វអីមហោចន័យហើយក្បែរនឹងទៀតប៉ុន្តែរូបភាពនេះសម្រាប់បងប្អូនមិនដែលដើរបោះតង់ទេឃើញគួរឲ្យខ្លាចប៉ុន្តែរូបភាពនេះសម្រាប់អ្នកចូលចិត្តបោះតង់ឃើញឲ្យគួរឲ្យសប្បាយគួរឲ្យរីករាយអញ្ចឹងរូបភាពមួយមើលពីជ្រុងខាងគ្នាគឺអារម្មណ៍ខុសគ្នាអញ្ចឹងមនុស្សពីរនាក់គិតខុសគ្នាអញ្ចឹងបានន័យថាអ្វីដែលល្អសម្រាប់យើងគេល្អតែអ្វីល្អសម្រាប់គេគឺយើងល្អអញ្ចឹងមិនអាចប្រៀបធៀបគ្នាបានទេហើយកន្លែងនេះចូលទៅដល់ស្ងាត់ឈឹងបងប្អូនហាងមកបោះតង់មួយខាងមកយូរយើងធ្លាប់មានក្រុមបងប្អូនបោះតង់មុនឥឡូវមានប្តីមានប្រពន្ធមានគ្រួសារមានទំនួលខុសត្រូវបន្ទុកផ្សេងក៏ពួកគាត់លេងបានដើរលេងបានសម្រាប់ជុំគ្នាក៏មានតែពួកយើងអ្នកដែលមិនទាន់ហើយមានគោលអាយុច្បាស់លាស់អ្នកដែលយកបងប្អូនឥឡូវមិនទាន់មានទេនឹងណាណៃឡើយទេអ្វីដែលយើងធ្វើបាននៅពេលនេះមានតែដើរកំសាន្តថតវីដេអូចាត់បងប្អូនទស្សនាហើយរយៈចុងក្រោយនេះវីដេអូទទួលស្គាល់ទៅនឹងចាំយកពូមកដោយសារខ្ញុំអត់ចង់ឲ្យប៉ះពាល់អារម្មណ៍បងប្អូនទស្សនាទេហេតុអីគឺវីដេអូយើងមិនមែនអត់ប្រយោជន៍ទេអារម្មណ៍យើងអត់សប្បាយចិត្តអញ្ចឹងប៉ះពាល់អារម្មណ៍ជាអតិពលទៅកាន់អ្នកមើលហើយមកយប់នេះគឺយើងសម្រាប់បងប្អូនសម្រាប់បើកភ្លើងបើកអីយើងញោមពូតាមហ្នឹងហើយមកដល់សម្រាប់បងប្អូនឃើញទីតាំងនេះគឺបានប្រើបានសាអត់មានខ្យល់ថ្ងៃនេះ
ហើយក៏មានមុខមានអីច្រើនយើងជ្រើសយើងធូបមុខ stop របស់យើងនេះគឺប្រើប្រាស់សម្រាប់អុចសម្រាប់ដុតសម្រាប់បណ្ដេញសត្វមូសឬសត្វល្អិតផ្សេងហើយប្រភេទដើមនេះបងប្អូនអាចប្រើនៅកសិដ្ឋានណាបានតែខ្ញុំប្រើក្នុងនេះក៏បានដែរបាទសម្រាប់ការពារសត្វចិញ្ចឹមប្រភេទដើមហ្នឹងហើយប្រភេទកងគឺសម្រាប់ដាក់ពេលយប់បានយូរហើយពេលយើងមានសត្វល្អិតសម្អោយសង្ហាយើងប្រើប្រភេទកំប៉ុងនេះទៅបាញ់ជុំវិញកន្លែងយើងគេងកន្លែងយើងតង់ចំអិនអាហារហ្នឹងទៅគឺមានប្រសិទ្ធភាពខ្ពស់មែនតើការពារផលរំខានពីសត្វល្អិតឬមុខហើយបន្ទាប់ពីសម្អាតកន្លែងដែលយើងត្រូវសម្រាប់ហើយសម្រាប់ការបោះតង់លើកនេះគឺយើងជ្រើសរើសអាហារមួយយ៉ាងដែលមានថាស៊ុបមាន់ស៊ីឈ្វាន់ហើយស៊ុបមាន់នេះថ្ងៃមុនទៅធ្វើម្ហូបឲ្យហូបនៅភ្នំពេញបងប្អូននៅភ្នំពេញអូឆ្ងាញ់ហើយថ្ងៃនេះខ្ញុំនឹកឃើញម្ហូបមួយមុខហ្នឹងក៏ខ្ញុំយកមកធ្វើនៅកន្លែងខ្ញុំបោះតង់ទៅហើយកាប់ផ្លូវវាបែបនេះបងផ្លូវមាន់កាប់បែបនេះទៅហើយកាប់វាចកងធំក៏បានដែរសម្រាប់យើងចង់ធ្វើស៊ុបស៊ីឈ្វាន់បែបហ្នឹងណាហើយបងប្អូនសួរថាពេលដែលខ្ញុំបោះតង់បែបនេះខ្ញុំខ្លាចស្លាប់អត់ឬខ្លាចខ្យល់កកខ្យល់អីហ្នឹងវាស្មានស្លាប់គឺខ្លាចបងប្អូនខ្លាចមិនបានរស់បន្តធ្វើអ្វីខ្លួនឯងចង់ធ្វើហើយសួរថាខ្លាចស្លាប់អត់ទេហេតុអីព្រោះមនុស្សកើតមកគូនឹងស្លាប់ហើយវាមិនមែនជារឿងចម្លែកទេកើតគូនឹងស្លាប់តែអ្វីដែលយើងសោកស្ដាយតែយើងបានធ្វើអ្វីដែលយើងក្តីសម័យពងទុកក្នុងជីវិតដែលយើងចង់ធ្វើវាអត់តែបើយើងបានធ្វើរឿងនឹងអស់ហើយគឺស្លាប់ហើយអត់មានពាក្យស្ដីក្រោយទេចុះសួរថាកូនឬក៏បងប្អូនឬក៏ម៉ាក់ប៉ាយើងគិតមិនមិនអាចទៅខាត់ពេលវេលានោះបានទេជួបណាដែលថាមិនបែកការជួបក៏ជាគូនឹងការបែកវាមិនមានរឿងចម្លែកទេដែលយើងកើតនៅលើផែនដីហើយត្រូវបែកបាក់ទៅវិញអ្វីទៅធ្វើឲ្យគេនឹកយើងអ្វីទៅធ្វើឲ្យគេស្ដាយសំណោះយើងគឺភាពចងចាំនៅភាពនៅរស់អនុស្សាវរីយ៍ម្ដាយកូនឪពុកអីចឹងទៅវាមានអត្ថន័យជ្រាលជ្រៅគ្រូសិស្សមិត្តនិងអភ័ក្រអញ្ចឹងទៅតែចាំថារឿងទាំងអស់ហ្នឹងយើងមិនអាចជៀសផុតបានទេហើយថ្ងៃនេះហូបស៊ុបខាងហូបមីស៊ុបមីម្យ៉ាងមកគាត់ហ្នឹងហើយនៅនេះមានសត្វមួយបងប្អូនកុំធ្វើបាបវាអីបងប្អូននេះសត្វប្រមាបងប្អូនខ្ញុំឃើញអាណិតវាមែនតើវាមករកបាយស៊ីបងប្អូនឃើញនេះរើសបាយហូបអត់ផ្អើលយើងទេហើយបងប្អូនទៅសូមមេត្តាកុំធ្វើបាបគ្នាអីបងប្អូនបើឃើញអញ្ចឹងណាយើងដាក់ចំណីដាក់ឲ្យវាស៊ីទៅហើយបោះតង់គេងគឺគេងក្នុងនេះកន្លែង4ជ្រុងនេះអត់ហ៊ានគេងក្រៅទេខ្លាចខ្យល់បងប្អូនតែអត់ឃើញខ្យល់យប់នេះថាភ្លៀងពីល្ងាចរួចហើយបងប្អូនឃើញហើយយើងអ្នកគេងអ្នកបោះតង់អ្នកអីនេះគឺមិនមានការខ្លាចទេរឿងប៉ុណ្ណេះអត់មានខ្លាចខ្មោចទេខ្ញុំថ្ងៃខ្លាចយើងខ្លាចមនុស្សដែលយើងមិនដឹងចិត្តគ្នាហើយបលឹមឡើងបងប្អូនកាសធាតុទេសភាពបូកបរិយាកាសតែតិចនៅលើបកគោទៀតធ្វើឲ្យមូដមួយនេះអារម្មណ៍មួយនេះមិនអាចបំភ្លេចបានហើយសំណង់មួយនេះគឺសាងសង់មិនមែនឥឡូវតាំងពីសម័យប្រាំងហើយសម័យបារាំងដល់ឥឡូវនៅតែរឹងមាំហើយជាប់មាត់ជ្រុះទៀតអស្ចារ្យមែនហើយយើងធ្វើដំណើរទៅវិញអ្វីដែលយើងមិនភ្លេចគឺប្រមូលសម្រាមនេះហើយដែលធ្វើឲ្យបរិស្ថានយើងមិនស្អាតអញ្ចឹងយើងត្រូវស្អាតចេញពីយើងទាំងអស់គ្នាចឹងបងប្អូនឃើញហើយឥឡូវខ្ញុំត្រឡប់មកជីវិនណាបងប្អូនឃើញម៉ូតូដោយសារតែ MSX ខ្ញុំត្រូវទុកការធ្វើ XR រៀង XR ដល់ពេលអញ្ចឹងខ្ញុំត្រូវទុកវាសិនខ្ញុំត្រូវជីវិនសិនតិចទៀតខ្ញុំធ្វើនោះហើយខ្ញុំលក់អានេះវិញបងប្អូនណាចង់ទិញតាក់ទងហើយបាទការខ្ញុំទិញហ្នឹងរៀងថ្លៃដែរហើយសម្រាប់បែបនេះឡុកឃើញទេសម្រាប់មិនគួរឲ្យធ្ងន់ទេរើសវាមកយកវាមកធុងគេមានអីគេមានតាដាក់ក្រៅមកវាស្រួលបួលមកហើយឲ្យស្អាតកន្លែងយើងគេងកន្លែងបោះតង់ស្អាតជាងពីយើងនឹងឯងម្ដងក៏សម្រាប់នៅកាហ្វេមុខយៈបងប្អូនហើយទេសភាពកាហ្វេមុខយៈនឹងក៏ the best ហើយវីដេអូយើងមិនមានអីទេជាចុងក្រោយមានតែជូនពរដល់អ្នកនាងថែសារសុខភាពហើយវីដេអូក្រោយជួបវីដេអូដែលត្រូវរន្ទះបាញ់ខ្ញុំហ្នឹងហើយថាដើមហេតុមកពីអីរឿងអីឥឡូវនេះវាទៅពេទ្យជាមែនប៉ុន្តែអាផ្លូវចិត្តយើងទៅពេលយើងឆ្លងកាត់ទៅពេលរន្ទះបាញ់ហ្នឹងយើងមិនតាន់បាត់តក់ស្លុតឬក៏យើងនៅតែគិតថាហេតុអីយើងត្រូវជួបហេតុការណ៍ហ្នឹងហើយយើងចេះពិចារណាច្រើនមែនតើអញ្ចឹងអត់មានអីទេបាយជួបនេះវីដេអូក្រោយ